ចំកាន់បន្ថៅមកទៀតអុយនៅមិនបានទេរត់សិនហើយអេឈប់ឈប់សិននៅនឹងហើយប្រញាប់ទៅណារឿងកំប៉ះប្រពន្ធខ្ញុំលីណានិងហេងទើបតែរៀបការថ្មីថ្មោងពួកគេចាប់ផ្ដើមប្រកបមុខរបរជាអ្នកលក់បន្លែនិងផ្លែឈើផ្លែឈើដាក់នៅនឹងហើយបងលក់ដាច់ខ្លះទេអូនបានគ្រាន់បាក់ដែរតាបងអូនស្មានតែលក់មិនដាច់ហើយតាគិតគិតទៅនៅកំឡោះថ្ងៃមុនសោះឥឡូវខ្លាយទៅជាប្តីរបស់គេបានដឹងស្អីទេបងឯងតែអូនសប្បាយចិត្តដែលបានបងធ្វើជាប្តីហើយមកស្វីតអីពេលហ្នឹងអូបងប្រុសទិញបន្លែឬក៏ផ្លែឈើបងបងប្រុសសាក់ភ្លក់សិនក៏បានដែរបងផ្លែឈើណាល្អល្អណាស់ហើយអ្នកទាំងពីរជាប្តីប្រពន្ធនឹងគ្នាមែនចាស់បងពួកខ្ញុំតើតរៀបការឲ្យថ្មីថ្មីដែរនឹងបងអូនឯងពិតជាស្អាតមែនបងមិនដែលឃើញរីណាស្អាតអញ្ចឹងទេចាអរគុណបងបងទិញបន្លែឬក៏ផ្លែឈើបងបងទិញឥឡូវហើយអូនឯងស្អាតដែរតែដល់មើលមកប្តីវិញចប់ត្មងចាប់យ៉ាងម៉េចទៅបងប្រពន្ធស្អាតតែប្តីមើលមិនយល់មិនសមគ្នាសោះអូនឯងគួរណាតែបានបងធ្វើជាប្តីបានសមចាំបើថៅនៅឯណាអញ្ចេះអូនៅនោះតាអេបងមកទិញផ្លែឈើឬក៏មកបងអាប់ប្តីរបស់ខ្ញុំបងមកទិញនឹងណាតែវាទើសភ្នែកពេកសង្ស័យតែប្តីអូនឯងខ្លាចបងថាឲ្យហើយបានចរត់ទៅបាត់អញ្ចឹងហ៎នោះបងគាត់មកវិញហើយចំកាន់បន្ថៅមកទៀតអុយនៅមិនបានទេរត់សិនហើយអេឈប់ឈប់សិននៅនឹងហើយប្រញាប់ទៅណាបងហេងគាត់រត់ទៅបាត់ហើយថ្ងៃក្រោយបើគេមកទិញទៀតកុំលក់ឲ្យហ៎ពូលីជាកំឡោះចាស់នៅក្នុងភូមិមិត្តភ័ក្តិរបស់ខ្ញុំមកដល់ពេលនេះគេមានកូនធំធំអស់ហើយឯងឯណេះរើសពេកចុងក្រោយអត់នឹងមកពីលបងឯងទេការនៅកំឡោះខ្លួនមួយទេតែឆ្លាញ់គេម្ដង10នាក់មកពីមុនស្រីស្អាតមានច្រើនពេកមិនដឹងជាត្រូវរើសយកមួយណាទុកមួយណាដល់ឥឡូវផេះហើយតែមិនទាន់ហួសពេលទេរកមើលកមុំកមុំសេរីក្រោយក្រោយទៅណាមួយណាលោកបងក៏មិនទាន់ចាស់ឯណាមែនហើយខ្ញុំនៅក្មេងតាចុះមានកមុំឯណាស្អាតទៅរាល់ថ្ងៃនេះនោះអ្នកលក់បន្លែផ្លែឈើនោះអីគេមានប្តីហើយនឹងមានមានទៅជួនកាលគេអាចនឹងដូរចិត្តមកស្រឡាញ់លោកបងវិញក៏ថាបានមែននឹងលីណាថ្ងៃនេះបងអត់បានទៅជួយលោកអូនទេបងទៅកាប់ដីនៅចំការបន្តិចយកមកទុកដាំបន្លែព្រោះចិត្តដល់ខែភ្លៀងហើយអូនអោះអត់អីទេបងអូនដែលលក់ម្នាក់ឯងបានតាបងទៅចុះអូបងភ្លេចប្រាប់បាទគាត់ម្នាក់នោះមករកអូនទៀតចាំប្រាប់បងណាម្នាក់ណាដែរបងគឺអាម្នាក់ដែលចង់ញ៉ែអូនថ្ងៃមុននោះអីអូបងប្រច័ណ្ឌមែនបងខ្លាចអូនបានតែគេមែនទេបានជាបងភ័យយ៉ាងហ្នឹងភ័យដែរហ្នឹងមានប្រពន្ធស្អាតត្រូវតែបារម្ភអញ្ចឹងហើយមិនអីទេអូនមានតែបងម្នាក់ទេបងទៅហើយអញ្ចឹងចំពូតាណានឹងថ្ងៃហ្នឹងតបតែងខ្លួនស្អាតម៉េះឮថាអ្នកលក់បន្លែស្អាតពូចង់តែចែចង់នាងសិនពូរបស់ខ្ញុំទេពូចាស់ណាស់ទៅហើយព
ូរៀងអាយុច្រើនមែនតែពូនៅសង្ហាតើពូលីគេមានប្តីហើយណាថ្ងៃមុនខ្ញុំតែញេះញោះគេលេងស្រាប់តែប្តីគេទាញបថៅដេញកាប់ខ្ញុំហ្មងមកពីក្មួយឯងនៅស្ទើពេកអញ្ចឹងហើយចាំមើលពូទៅម្ដងទេបើថាអញ្ចឹងខ្ញុំក៏ទៅដែរចាំមើលថាតើគេពេញចិត្តនៅណាជាងអើបើអញ្ចឹងតោះអូផ្លែឈើរបស់ក្មួយលក់ស្រស់ស្រស់ល្អណាស់ចាស់ណាមីងផ្លែឈើទាំងអស់នេះឪពុកក្មេងរបស់ខ្ញុំគាត់ជាអ្នកដាំខ្ញុំក៏ទិញពីគាត់បន្តជាមកលក់ទៅអូណែនិយាយអញ្ចឹងណាមីងអាណិតក្មួយណាស់ស្អាតប៉ុណ្ណឹងដែរបែរជាមានប្តីមិនស្អាតតែសម្រាប់ខ្ញុំគាត់ស្អាតណាស់ប៉ុណ្ណឹងនោះអើយដឹងស្អាតស្អីទេមីងមើលមិនចូលភ្នែកផងចំណងចំណូលចិត្តយើងផ្សេងគ្នាជួនកាលខ្ញុំស្រឡាញ់បារោះដែលមានលក្ខណៈបែបនេះជួនកាលមីងស្រឡាញ់បារោះបែបនោះអើអើអើអញ្ចឹងក៏អញ្ចឹងទៅតែមីងថាប្តីរបស់ក្មួយមិនស្អាតទេមិនស្អាតជារឿងរបស់ខ្ញុំទេមីងចុះអ្នកមីងរកអ្នកដែលស្អាតអញ្ចឹងរាល់ថ្ងៃហ្នឹងអ្នកមីងមានប្តីហើយនៅមីងកំពុងតែរកតែរកមិនទាន់បានអ្នកមីងតើតដល់អាយុ80ហើយទើបអាចរកបានឃើញបារោះដែលស្អាតស្អាតនៅក្នុងក្តីសម័យរបស់អ្នកមីងបានណែវិសាលទុកឲ្យយើងញ៉ែនាងមុនចាំយើងហើយចាំឯងម្ដងអញ្ចឹងក៏បានដែរតែតិចលោប្តីរបស់គេនៅផ្ទះបើគេនៅផ្ទះយើងមកវិញចាំថ្ងៃក្រោយចាំមកម្ដងទៀតបន្លែផ្លែឈើស្រស់ស្រស់តើនេះចាស់លោកពូលោកពូទិញប្រមាណគីឡូដែរគេហៅពូអ្ហាហៅពូស្អីហៅបងបងទៅពូអាយុច្រើនហើយឲ្យខ្ញុំហៅបងវាបាបខ្ញុំអត់បាបទេបងដូចជាចង់ទិញចេញមួយស្និតពូអាទិញពីរស្និតទៅខ្ញុំចោះតែ5,000ទេហៅពូទៀតហើយហៅតែបងបងទៅរៀងស្និតស្នាលបន្តិចចាស់បងអាចអញ្ចឹងបងទិញចេញពីរស្និតមែនទេបងបាទបងទិញពីរស្និតនិយាយអញ្ចឹងបងរាល់ថ្ងៃនៅទំនេរដែរអបាទទំនេរមិនក៏បងមករកនារីណាម្នាក់ទៅគ្រាន់បានជាគ្នាកំដរនៅតែឯងអញ្ចឹងអបសុកស្លាប់ហើយនិយាយទៅរាល់ថ្ងៃហ្នឹងចង់បានអ្នកមកស្អំបេះដូងដែរតែរោមបានសោះបងដើររកទៅគង់តែឃើញទេតែឥឡូវរកឃើញហើយអបាទអញ្ចឹងខ្ញុំជួយត្រែកអស់ផងហើយគេនៅណាដែរនៅមុខខ្ញុំនឹងហើយអូខ្ញុំហ៎បងខ្ញុំមានប្តីហើយខ្ញុំត្រូវទៅដាំបាយសិនហើយព្រោះបន្តិចទៀតប្តីរបស់ខ្ញុំគាត់មកវិញហើយមកពូទៅវិញប្រយ័ត្នប្តីគេមកទាន់អេក្មួយហេងទៅចំការទៀតហើយមែនបាទមីងទៅកាប់ដីឲ្យហើយព្រោះចិត្តដល់រដូវភ្លៀងដែរក្មួយហេងមីងមិនដាល់ហ៊ានប្រាប់ក្មួយទេតែមីងនេះឃើញពួកកំឡោះកំឡោះក្នុងភូមិណាវាអាសាទៅចែកចង់ប្រពន្ធរបស់ឯងណាអញ្ចឹងផងឯងមីងខ្ញុំចាញ់ពីផ្ទះបាត់បាត់មួយថ្ងៃមួយថ្ងៃរវល់តែនៅចំការអើអើណែខំប្រឹងធ្វើការបែបនឹងល្អហើយតែប្រយ័ត្នក៏យកប្រពន្ធបាត់ទៅប្រពន្ធខ្ញុំមានខ្ញុំជាប្តីទៅហើយហេតុអីបានជាពួកគេនៅតែមកតាមចែកចង់ប្រពន្ធរបស់ខ្ញុំទៀតមានប្តីឬមិនទាន់មានប្តីមិនដឹងទេព្រោះតែប្រពន្ធរបស់ឯងមានរូបសម្រស់ស្រស់ស្អាតកំថាឡើយតែកំឡោះកំឡោះនៅក្នុងភូមិអ្នកខ្លះគេហៅថាពូទៅហើយណានៅតែមករកប្រពន្ធឯងដែរ
បើអញ្ចឹងចាប់ពីស្អែកទៅខ្ញុំត្រូវទៅជួយលោកប្រពន្ធខ្ញុំវិញហើយអើអើអើប្រយ័ត្នគេយកទៅបាត់ខ្ញុំទៅសិនហើយមីងលីណាអូនមួយរយៈនេះបងលើគេនិយាយថាមានប្រុសកំឡោះកំឡោះនៅក្នុងភូមិច្រើនណាស់គេមកទិញបន្លែផ្លែឈើពីអូនអើយចាយ៉ាប់ពួកគេដល់ហើយបងខ្ញុំប្រាប់ហើយថាខ្ញុំមានប្តីហើយក៏ពួកគេនៅតែអត់ជឿដែរគេនិយាយបែបហ្នឹងប្រហែលជាចង់ញ៉ែអូនហើយឬចុះអូនវិញមានពេញចិត្តនឹងគេដែរអត់អបងហេងខ្ញុំឯណាជាមនុស្សបែបហ្នឹងនោះតែធ្វើម៉េចបើពួកគេមកទិញតាហើយណាមួយគេទិញច្រើនច្រើនទៀតចាំមើលតែបងកាប់ដីនៅចំការហើយបងនឹងមកជួយលក់ដូរអូនវិញហើយបងចង់ដឹងមើលថាណាគេហ៊ានមកញ៉ាយប្រពន្ធរបស់បងនោះពូលីពូលីថ្ងៃហ្នឹងប្តីលីណាគេអត់នៅផ្ទះទេអើបើថាអញ្ចឹងយើងគិតមិនឱកាសល្អហើយតាតែសំខាន់ទៅលើកនេះកុំទៅទាំងពីរនាក់ទៅម្ដងម្នាក់បើអញ្ចឹងតើណាគេជាអ្នកទៅមុនអញ្ចេះចោះតោះខ្ញុំទៅមុនម្ដងបើថាខ្ញុំញ៉ែអត់បានទេចាំពូទៅតាមក្រោយអើអញ្ចឹងក៏បានដែរហើយថ្ងៃនេះដូចជាស្ងាត់អត់សូវមានអ្នកមកជួយទិញដោយរាល់ដងសោះគិតទៅលក់ដូរពិតជាមិនទៀងមែនមើលីណាអញជួយគិតបន្តិចទៅមើតើនៅក្នុងភូមិនេះមានណាគេសង្ហាជាងគេខ្ញុំអត់ដឹងដែរអើហើយចុះបងឯងសួរធ្វើអីដែរលីណាអញសាកនិយាយទៅមើខ្ញុំគិតថាបងឯងសង្ហាជាងគេក្នុងភូមិហ្នឹងតើត្រូវមែនអត់លីណាអញពិតជាភ្នែកមុតមែនហ្មងអញ្ចឹងខ្ញុំសុំសួរមួយទៀតសួរអីទៀតហើយអត់ជួយទិញផ្លែឈើអីសោះហើយនេះធ្វើកំភៃមើលចាំខ្ញុំជួយទិញ2-3គីឡូខ្ញុំចង់សួរថារវាងខ្ញុំនិងប្តីរបស់លីណាឯងតើលីណាពេញចិត្តមួយណាជាងគេខ្ញុំក៏មិនដឹងដែរដឹងសួរសំណួរអីអញ្ចឹងទេបងបើលីណាឯងមិនហ៊ានឆ្លើយបានន័យថាលីណាឯងពេញចិត្តនឹងខ្ញុំដែរមែនខ្ញុំអត់ដឹងទេអើចាំសួរប្តីរបស់ខ្ញុំសិនមានរឿងអីនឹងអូនគាត់សួរថារវាងគាត់នឹងបងតើខ្ញុំពេញចិត្តនរណាគេជាងយេហេហ៊ានមកសួរសំណួរបែបនឹងផងបើថៅនៃណាអញ្ចេះអើយនៅមកាទេរត់ហើយវើយបងអត់ជួយទិញផ្លែឈើខ្ញុំទេអីចាំថ្ងៃក្រោយចាំជួយទិញទៅសិនហើយហេឈប់សិនឈប់សិនមើលកំរត់យូយូទៅមញ៉ែប្រពន្ធរបស់ឯងហើយកុំតែប្រកាន់គាត់អីបងអូនឯងក៏អញ្ចឹងដែរឈរឲ្យកញ្ញាស្រួលស្រួលម៉េះបងភ័យខ្លាចអូនបានគេមែនភ័យដែរហ្នឹងមានប្រពន្ធស្អាតពិបាកអញ្ចឹងមែនវ៉ៃចាំមើលខ្ញុំទៅកុហកពូលីសិនឲ្យគាត់បានស្គាល់រសជាតិប្តីរបស់គេកាន់បន្ថៅដេញកាប់ម្ដងតិចលោវិសាលកញ្ញាបានទៅណោះពូលីយ៉ាងម៉េចទៅហើយបានជោគជ័យហើយមែនទេជោគជ័យស្អីខ្ញុំខំប្រឹងនិយាយទៅសើលើកជើងគេយ៉ាងណាក៏គេមិនទន់ចិត្តដែរឬគេថាគេស្រឡាញ់តែអ្នកដែលមានអាយុច្រើនជាងនិងចាស់ចិត្តចាស់គំនិតគេនិយាយបែបហ្នឹងមែនទេខ្ញុំទៅកុហកពូធ្វើស្អីដល់ពេលដែលលើគេនិយាយបែបហ្នឹងខ្ញុំអស់សង្ឃឹមមកលេងត្មងតែបើពូវិញដឹងតែសង្ឃឹមហើយចុះប្តីគេវិញនោះ
គេថាមិនចង់បានប្តីរបស់គេទៀតទេរាល់ថ្ងៃនេះនោះប្តីរបស់គេមួយថ្ងៃមួយថ្ងៃកាប់តដីខ្លួនប្រឡាក់ស្មោកក្រោកកក្រិចណាអើអើបើថាអញ្ចឹងទុកឲ្យពូទៅម្ដងឯងនឹងចាំផ្ទះឲ្យពូផងណាបាទពូចាញ់បោកខ្ញុំឲ្យពូតែប៉ុណ្ណេះដឹងតែទក់សាច់របស់ប្តីគេហើយមីងតាណាដែរថ្ងៃនេះអត់ទិញផ្លែឈើទេឯមីងអើយមីងចេះដាល់ដាល់ទៅក្រៃលោកបានជួបគូព្រេងអើបាញ់ចឹងខ្ញុំជូនពរឲ្យមីងឆាប់បានគូព្រេងអើបើមីងនៅតែតាមរកបរិសស្អាតស្អាតប្រហែលជាមួយជីវិតនេះគ្មានគូនឹងគេនោះទេមើលទៅនោះល្មមល្មមយកទៅមីងព្រោះប្រុសប្រុសដែលស្អាតស្អាតប្រហែលជាមិនទាន់កាត់នោះទេអើអើមែនមែនអើមីងទៅសិនហើយហើយថ្ងៃនេះលក់បានតិចតួចណាស់បានតិចជាងពីម្សិលមិញទៀតប្រហែលជាសល់ហើយមើលទៅបើថាសល់ចាំបងជួយទិញយកទាំងអស់អើបងទិញទាំងអស់មែនអូយខ្ញុំសប្បាយចិត្តណាស់អូយខ្សែកបងធំម៉េចខ្សែកនេះ3សំឡឹងនៅផ្ទះមានទៀតតែពាក់វាអត់អស់បើមានអ្នកជួយពាក់វិញមិនដឹងជាល្អយ៉ាងណាទេហ៎មាននៅផ្ទះទៀតចាច់ឲ្យខ្ញុំមកខ្សែផងបងខ្ញុំឯណេះអត់ទាន់មានអីពាក់ទេបើអូនចង់បានចាំបងឲ្យឲ្យតែអូនព្រមស្រឡាញ់បងនិយាយទៅបងមានដីស្រែចំការរាប់ហិកតាឯណោះនឹងមានមាសនៅក្នុងផ្ទះទៀតអូខ្ញុំមានប្តីហើយបងត្រូវនារីផ្សេងទៅតែបងពេញចិត្តតអូនម្នាក់គត់ចាំសួរប្តីខ្ញុំសិនទៅនោះគាត់កំពុងតែកាន់ប្រថៅហើយចុះប្តីអូនកាន់ប្រថៅធ្វើអីដែរនងអើគាត់កាន់ប្រថៅទុកកាប់បងនឹងហើយមិនបានត្រូវមកកាប់បងទៅវិញបងមានធ្វើអីខុសហើយណាមកពីបងកំពុងតែញ៉ែប្រពន្ធរបស់គេនឹងហើយប្រថៅខ្ញុំដូចជាអត់នៅស្ងៀមសោះអឺនោះងាប់ខាន់ចាស់ហើយអញនៅមិនបានទេទៅសិនហើយបងហេងនិយាយអញ្ចឹងណាបងកាប់ដីនៅចំការរួយហើយនៅព្រោះចិត្តធ្លាក់ភ្លៀងហើយបើតាមតែតកាប់រាល់ថ្ងៃវារួចបាត់ទៅហើយតែដោយសារអារម្មណ៍ចេះតែមិនស្រួលខ្លាចគេមកយកប្រពន្ធទៅបាត់អើបងទៅធ្វើបន្តទៀតចុះឥឡូវនេះលែងមានអ្នកមកចាយចង់អូនទៀតហើយរាល់អ្នកដែលមកផ្ទះយើងគួរតែសុទ្ធតែមកទិញទាំងអស់ហ្នឹងបងមិនបាច់ភ័យខ្លាចទេណាគ្មានអ្នកមកចាយចង់អូនទៀតឡើយតែបងមិនទាន់ទុកចិត្តទេខ្លាចពេលដែលបងទៅបាត់គេចូលមកទៀតបងទៅចុះអូនមានតែបងម្នាក់គត់បើបងនៅតែប្រច័នអូនខ្លាចមានគេមកស្រឡាញ់អូននោះមួយជីវិតនេះបងនៅមិនបានធ្វើការងារអ្វីនោះទេបើបានលឺអូននិយាយបែបហ្នឹងបងរៀងធូរចិត្តបន្តិចអញ្ចឹងបងទៅចំការហើយណាចាស់បងមួយឆ្នាំក្រោយមកពូលីនិងវិសាលក៏មានប្រពន្ធរៀងខ្លួននៅក្នុងភូមិជាមួយគ្នាយូរហើយមិនដែលចាប់អារម្មណ៍នឹងគ្នាទេតែពេលនេះក៏คล้ายទៅជាប្តីប្រពន្ធនឹងគ្នាអូយដឹងស្អីទេបងបើយើងទាំងពីរអ្នកបានស្រឡាញ់គ្នាតាំងពីនៅកំឡោះកំមុំវិញណាមិនដឹងជាល្អយ៉ាងណាទេនឹងមកពីព្រំលិខិតបណ្ដាលឲ្យយើងបានជួបគ្នានៅពេលនេះពូលីតាំងតែពីមានប្រពន្ធមកលេងសើដើរក្រៅផ្ទះ
ថាឲ្យតែយើងទេឯងក៏អញ្ចឹងដែរចុះបើខ្ញុំមានប្រពន្ធទៅហើយដើរទៅក្រៅធ្វើអីទៀតនឹងហើយត្រូវតើក្មួយហេងតែប៉ុណ្ណេះលែងភ័យខ្លាចគេមកតាមប្រពន្ធរបស់ក្មួយទៀតហើយមែនហើយមិញកាលពីមុនខ្ញុំដេកភ័យរាល់ថ្ងៃខ្លាចតែគេមកចែកចង់យកប្រពន្ធរបស់ខ្ញុំទៅបានអើមកពីក្មួយហ្នឹងណាបានប្រពន្ធស្អាតពេកគឺអញ្ចឹងហើយបានមិញតាំងតែពីដឹងថាអ្នកដែលធ្លាប់មញ៉ែប្រពន្ធរបស់ខ្ញុំមានប្រពន្ធរៀងរៀងខ្លួនមកខ្ញុំក៏សប្បាយចិត្តមែនទែនមកបានប្រពន្ធស្អាតហើយថែរក្សាឲ្យបានល្អផងមីងឃើញពួកក្មួយទាំងពីរស្រឡាញ់គ្នាបែបនេះណាមីងពិតជាសប្បាយចិត្តមែនទែនពាក្យចាស់លោកពលថាក្រមុំសាមដូចទឹកទន្លេប្រពន្ធគេឈ្ងុយដូចដងដុន